ខ្លាកំណាចទាំង5ដែលកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងនៅលើសមរភូមិគុនខ្មែរនាពេលបច្ចុប្បន្ននេះនៅសប្តាហ៍នេះពួកគេនឹងឡើងមកអង្រួននៅលើសង្វៀនម៉ាស់ហ្វាយជាថ្មីដែលជាការឧបត្ថម្ភដោយ Cambodia Beer នៅស្ថានីយ៍ទូរទស្សន៍ Town ចាប់ពីម៉ោង3រសៀលតទៅនៅថ្ងៃអាទិត្យខ្លាកំណាចក្បាច់គុនទាំងនោះរួមមានអ្នកលេងពូថៅដៃធឿនធារ៉ាដំរីភ្លុកពីខេត្តផលសភ័ណ្ឌកំពុងអ្នកលេងចិត្តសាស្ត្រគុនខ្មែរបឺតសង្ឃឹមព្រមជាមួយនឹងកីឡាករអ្នកលេងគុនខ្មែរវ័យក្មេងកំពុងតែឡើងជើងមកពីក្លឹបគុនខ្មែរដូនតាសេងត្រីគុនខ្មែរកីឡាករបុនរੂក្នុងចំណោមកីឡាករប្រកួតទាំង8គូនៅសង្វៀនម៉ាស្វាយសប្តាហ៍នេះនឹងមកអង្រួនសង្វៀនជាថ្មីក្នុងកម្មវិធីពិសេសដែលផ្តល់ជូនក្នុងមួយខែមាន2សប្តាហ៍ដែលស្ថានីយ៍ទូរទស្សន៍ថោនរៀបចំឲ្យមានការប្រកួតរហូតដល់8គូខុសប្លែកពីសប្តាហ៍ផ្សេងៗដែលរៀបចំកន្លងមកវត្តមានអ្នកលេងគុនខ្មែរវ័យក្មេងសេងត្រីគុនខ្មែរនឹងត្រូវជួបតតាំងជាមួយនឹងកីឡាករមកពីប្រទេសអ៊ីរ៉ង់ក្នុងការប្រកួតប្រភេទទម្ងន់57គីឡូក្រាមជំនួបការប្រកួតលក្ខណៈម៉ាស្វាយ1ទឹក9នាទីដែលគូប្រកួតរបស់គេមានឈ្មោះថា Mazout Rossi ដែលមកពីប្រទេសអ៊ីរ៉ង់ដែលក្នុងនោះផងដែរចំណែកអ្នកលេងចិត្តសាស្ត្របឺតសង្ឃឹមនឹងត្រូវជួបតតជាមួយកីឡាករមកពីប្រទេសចិនអូវៃមឹងយ៉ាងក្នុងការប្រកួតមិត្តភាពអន្តរជាតិ3ទឹកប្រភេទគីឡូ60ចំណែកដំរីភ្លុកពីខេត្តផលសភ័ណ្ឌវិញនឹងត្រូវជួបប្រកួតលក្ខណៈច្បាប់គុនខ្មែរវាយ3ទឹកជាមួយនឹងកីឡាករមកពីប្រទេសចិនដូចគ្នាដែលមានឈ្មោះថាវ៉ាងពេងហ៊ុយចំនួននៃការប្រកួតគូអន្តរជាតិប្រភេទទម្ងន់72គីឡូក្រាមរវាងម្ចាស់ខ្សែក្រវ៉ាត់ IPCC លំដាប់ពិភពលោកគឺអ្នកលេងពូថៅដៃពិឃាតធឿនធារ៉ានឹងត្រូវជួបតតល់ជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ជើងខ្លាំងមកពីប្រទេសចិនយូសូអៃក្នុងការប្រកួតលក្ខណៈ Kickboxing វាយ3ទឹកហើយនៅក្នុងមួយទឹកគឺមានរយៈពេល3នាទីសូមកុំភ្លេចរង់ចាំតាមដានទស្សនាការប្រកួតនៅចុងសប្តាហ៍នេះទាំងអស់គ្នាកម្មវិធីគឺនឹងចាប់ផ្ដើមពីម៉ោង3រសៀលតទៅដែលមានការប្រកួតគូពិសេសៗរហូតដល់8គូសុទ្ធសឹងតែជាគូជក់ចិត្តទាំងអស់នៅថ្ងៃអាទិត្យទី21កក្កដាឆ្នាំ2024ខាងមុខនេះដែលមានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Town Full HD TV Facebook Page Town Full HD TV Town FM 102.25ក៏ដូចជា Page របស់ Cambodia Beer ផងដែរ